នៅសាលប្រជុំសាលាខេត្តបានបើកកិច្ចប្រជុំផ្សព្វផ្សាយរបាយការណ៍ស្តីពីលទ្ធផលការងារត្រួតពិនិត្យគ្រឿងញៀននៅពេលមីប្រចាំឆ្នាំ2018ក្រោមអធិបតីភាពឯកឧត្តមម៉ៃធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី25ខែធ្នូឆ្នាំ2018ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវអភិបាលរងខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធមេភូមិមេឃុំសមាជិកសមាជិកាសរុបមានចំនួន158នាក់ក្រោយពីលោករូបណានស្នងការរងនគរបាលខេត្តទទួលផែនការងារប្រឆាំងបលល្មើសបានអានលទ្ធផលការងារត្រួតពិនិត្យគ្រឿងញៀននៅពេលមាសនិងទិសដៅការងារត្រីមាសទី4ឆ្នាំ2018នោះរួចមកលោកអឹងកំលៀងបានថ្លែងថាយោងតាមអនុសាសន៍ណែនាំរបស់អាយ៉ដាមម៉ៅធូនិននិងរបាយការណ៍របស់លោករូបណានបានផ្សព្វផ្សាយលទ្ធផលការងារ9ខែកន្លងមកនេះអំពីការប្រយុទ្ធប្រឆាំងគ្រឿងញៀនច្បាប់ថ្នាក់ក្រោមជាតិនឹងរបាយការណ៍ថ្នាក់ខេត្តលោកសូមកោតសរសើរអំពីការខិតខំប្រឹងប្រែងរបស់អលោកអភិបាលក្រុងស្រុកនិងលោកអធិការក្រុងស្រុកជាពិសេសលោកមេប៉ុសមេភូមិមេឃុំដែលបានខិតខំកន្លងមកនៅក្នុងកិច្ចការងារនេះលោកក៏សូមអនុញ្ញាតរៀបការជូនដោយសង្កេតអំពីលទ្ធផលរយៈពេល9ខែនៅខេត្តពោធិ៍សាត់យើងបានផ្សព្វផ្សាយបានជាង1900ករណីដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានយល់ដឹងអំពីបញ្ហាគ្រឿងញៀនតើវាជាឥទ្ធិពលអ្វីខ្លះដល់ប្រជាពលរដ្ឋគ្រឿងញៀនអាចបង្កឲ្យមានការបាត់បង់កាយសម្បទាបាត់បង់កម្លាំងពលកម្មប្រាជ្ញាស្មារតីសេដ្ឋកិច្ចផ្ទាល់ខ្លួនមានការបង្កការលំបាកដល់គ្រួសារនិងសង្គមជាតិផងដែរអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍បន្ថែមទៀតថាសូមឲ្យសមត្ថកិច្ចជំនាញរបស់យើងអធិការក្រុងស្រុកនិងប៉ុស្តិ៍ទាំងអស់ចូលរួមត្រួតពិនិត្យថាតើជនសង្ស័យដែលប្រកបមុខរបរជួញដូរគ្រឿងញៀននោះផ្ដើមចេញនឹងកើតចេញពីណាប្រសិនបើកើតចេញពីមូលដ្ឋានរបស់យើងជាមុខសញ្ញាក្នុងដៃបើជាមុខសញ្ញាថ្មីដែលចំណាក់ស្រុកទៅតែធ្វើដាក់ទីតាំងលំនៅឋានថ្មីនៅលើទឹកដីរបស់យើងត្រូវកំណត់និងក្តាប់ឲ្យបានច្បាស់លាស់នៅរលមុខសញ្ញាទាំងនោះដើម្បីងាយស្រួលធ្វើប្រតិបត្តិការក្នុងនាមជាសមត្ថកិច្ចជំនាញទាំងអស់ធ្វើយ៉ាងណាឲ្យមានទំនុកចិត្តនិងភាពកក់ក្តៅពីប្រជាពលរដ្ឋរបស់យើងរួមនៅគ្មានការភ័យព្រួយកត្តាដែលសំខាន់នោះយើងត្រូវមានវិធានការទប់ស្កាត់ឲ្យខានតែបានរលបល្មើសផ្សេងៗដែលកើតឡើងនៅក្នុងមូលដ្ឋានដូចជាក្មេងទំនើងចោរកម្មលួចឆក់ប្លន់លបែងស៊ីសងគ្រប់ប្រភេទបញ្ហាប្រាស្រ័យនិងជួញដូរគ្រឿងញៀនជាដើម